ធ្លាប់ឆ្ងល់អត់នៅក្នុងកម្មវិធី Word បើអ្នកទាំងអស់គ្នាចង់ដាក់និមិត្តសញ្ញាផ្សេងៗតែយើងចូលយកកន្លែងណាដូចជារូបសៀវភៅសញ្ញាព្រួញសញ្ញាខ្វែងជាដើមបាទអញ្ចឹងជប់ឆ្ងល់ទៀតយើងមកមើលទាំងអស់គ្នាអញ្ចឹងដំបូងអ្នកទាំងអស់គ្នាមានឯកសារថ្មីមួយហើយយើងចូលក្នុង insert មកមើលមកខាងស្ដាំមានពាក្យsymbol កន្លែងនេះនិមិត្តសញ្ញាដែលយើងធ្លាប់ប្រើវាលោតនៅកន្លែងហ្នឹងហើយយើងធ្លាប់ទាញធ្លាប់ប្រើតែបើសិនយើងអត់ធ្លាប់ប្រើទេចុចពាក្យ more symbol មកកន្លែង font នេះអ្នកទាំងអស់គ្នាទៅយក font មួយឈ្មោះWingding បាទអក្សរ W Wingding មាន3 Wingding 2 Wingding 3អញ្ចឹងគឺសុទ្ធតែនិមិត្តសញ្ញាផ្សេងៗហើយនៅក្នុង font ទាំង3ហ្នឹងណាបាទខ្ញុំចង់ដាក់រូបសបុតមួយចុច insert មកឃើញទេអញ្ចឹងយើងអត់ត្រូវការចាំ shortcut key ទេព្រោះ shortcut key វាត្រូវការលេខ2 3ខ្ទង់នោះយើងអត់ចាំទេបាទអញ្ចឹងគឺយើងចូលកន្លែង font Wingding មកមាននិមិត្តសញ្ញាផ្សេងៗច្រើនសញ្ញាខ្វែងក៏មានបាទសញ្ញាគ្រីសបាទរូបទូរស័ព្ទនិងនិមិត្តសញ្ញាផ្សេងៗទៀតបាទ N0 សញ្ញាគ្រីស checkbox សញ្ញាដុល្លារអីហ្នឹងគឺមានទាំងអស់ឃើញទេអញ្ចឹងអ្នកទាំងគ្នាចូល font ទាំង3ហ្នឹងមក Wingding 2 Wingding 3បាទអញ្ចឹងចង់បានសញ្ញាមួយណាចុច insert ទៅអញ្ចឹងទំហំតូចធំយើងអាចសេរីតាមជាក់ស្ដែងបានឬក៏ចង់ដាក់ពណ៌ក៏បានដែរបាទអានេះវិធីសាស្ត្រងាយៗសម្រាប់អ្នកទាំងគ្នាអត់ទាន់ដឹងណាបាទ